ចាសសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថាអាយ៉ាស្ងាត់ស្ងាត់ចេះការរៀបចំពិធីបង្កក់កូនស្រីនៅថ្ងៃនេះបាទមើលទៅសាមញ្ញមែនតែពោពេញដោយក្តីរីករាយខ្លាំងណាស់ចាតែមុននឹងចូលអត្ថបទព័ត៌មាននេះកាន់តែលំអិនសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមប្រិមិត្តកុំភ្លេចចុចនេះសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតចាអ្នកប្រើប្រាស់ក្នុងបណ្ដាញសង្គម Facebook ជាច្រើនក៏ដូចជាអ្នកគ្រប់គ្រងពិតជាបានជ្រាបច្បាស់ហើយកាលពីព្រឹកនាថ្ងៃទី5ខែកក្កដាឆ្នាំ2020ទើបកន្លងផុតទៅថ្មីថ្មីនេះចាដោយចេការបានសម្រាប់កូនដោយជោគជ័យហើយចាកូនស្រីម្នាក់នេះចេការមានមុខមាត់កាត់ទៅរកប៉ាប៉ារបស់គេមើលទៅគួរឲ្យស្រឡាញ់និងខ្នាញ់ខ្លាំងណាស់ចាកូនស្រីម្នាក់នេះមានឈ្មោះនុនច័ន្ទម៉ូនីតាមានទម្ងន់ដល់ទៅ3គីឡូកន្លះដោយជាការសម្រាលនៅឯមន្ទីរពេទ្យពហុព្យាបាលនិងសម្ពបអរិនដាតែជាការមិនបានកើតតាមធម្មជាតិឡើយគឺដោយការវះកាត់ចាក្រោយទទួលបានកាដូដ៏ពិសេសនេះហើយជាការនឹងស្វាមីតែងតែបង្ហាញអារម្មណ៍សប្បាយរីករាយខុសពីសពដងមើលទៅអ្នកទាំងពីរពិតជាពេញចិត្តខ្លាំងណាស់នៅសមាជិកថ្មីម្នាក់នេះខ្លាំងណាស់ចាដល់ថ្នាក់ធ្វើឲ្យប៉ាប៉ាទិញបន្តខ្សែកបពេជ្រឲ្យទៀតចាលុះមកដល់ថ្ងៃទី5ខែសីហាឆ្នាំ2020នេះចែកការបានរៀបចំពិធីចេញខែបង្កក់កូនស្រីរបស់ខ្លួនហើយជាលក្ខណៈគ្រួសារមើលទៅសាមញ្ញមែនតែពោពេញដោយក្តីរីករាយខ្លាំងណាស់ចាដូចនេះដើម្បីជ្រាបកាន់តែច្បាស់បន្ថែមទៀតសូមទស្សនាទិដ្ឋភាពទូទៅនៃពិធីនេះទាំងអស់គ្នាចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា